จุบเรียบสูสวัสดีค่ะมาผัดกระทิมกินนะจ๊ะกระทิมของนอร์เวย์นะจ๊ะกระทิมที่ประเทศนอร์เวย์จ้ะอันนี้คือจีกระชายจ้ะกระชายบ่นอร์เวย์จ้ะเวียดดอกในสรุปตะเกียจ้ะจังเตยยังយកវាមកធ្វើមកឆាប្រេងខ្យងចាឆាប្រេងខ្យងដូចឆាតកួនអញ្ចឹងចាគឺត្រឡប់វាទៅឲ្យតែស្លោកស្លឹកបន្តិចទៅគឺបានរួចរាល់ហើយបងប្អូនគឺងាយហ្មងគឺឆាដូចតកួនអញ្ចឹងរំតែត្រឡប់មកហើយដាក់រសជាតិតាមចូលចិត្តញ៉ាំហិលដាក់ហិលហើយគឺអាហ្នឹងគឺវាដុះនៅកន្លែងណាដែលមានកន្លែងត្រជាក់មានទឹកចាមានទឹកហើយគឺវាដុះដោយសារមើមវាគឺមើមវាដូចមើមខ្ទឹមដូចអីចឹងចាគឺមានមើមហើយគឺដុះរហូតតែផុតពីទឹកកកមកឲ្យតែមានថ្ងៃមានកម្ដៅទៅគឺវាដុះចាប់ពីខែនឹងខែ3ខែ4អីហ្នឹងគឺញ៉ាំបានរហូតដល់ខែ5អីរៀងខែ5ពាក់កណ្ដាលខែ5អីស្លឹករៀងចាស់ហើយចាអញ្ចឹងយើងអាចញ៉ាំបានតែស្លឹកវាចាស់ទៅគឺញ៉ាំអត់បានហើយផ្កាវាហ្នឹងគឺវាអាចដុះកូនដុះចៅទៀតផ្កាហ្នឹងចាគឺកាទីមនេះគឺมีเป็นลูกเหมือนลูกต้นหอมจ้ะเหมือนลูกต้นหอมก็เกิดมาทุกปีนะทุกปีค่ะแต่กินตั้งแต่เดือน3เดือน4ค่ะเดือน4เดือน5เดือน6กินไม่ได้นะเพราะว่าใบกินไม่ได้ใบแข็งแล้วจ้ะហើយកាលណាស្លឹកវាចាស់ទៅគឺញ៉ាំអត់បានទេព្រោះស្លឹកវាចាស់ហើយអាចមកធ្វើជ្រក់ធ្វើអីបានធ្វើជ្រក់ធ្វើនំកញ្ឆាយចៀនពងមាន់ពងទាបានទាំងអស់បងប្អូនមកទៅឆាចេះគឺឆ្ងាញ់ណាឆាគឺចង់ឆ្ងាញ់ជាងឆាតកួនហ្មងចាគឺរសឆ្ងាញ់គឺឆ្ងាញ់មកញ៉ាំអានេះញ៉ាំឆាតកួនគឺរសជាតិចង់ស្មើគ្នា